ឆ្នាំខែលេខសម្ងាង160ពណ៌សម្ងាងគឺពណ៌ក៉រ៉តរាស្័យខ្ពស់ត្រដែកណាស់បងប្អូនណាបាទអញ្ចឹងកូនចៅដែលកើតនៅឆ្នាំខ াল គឺលោកអ្នកខំមិនលេខ160លោកអ្នកស្អិវីដេអូលោកគ្រូមហាជុំមួយដាក់លេខ160បាទហើយពណ៌សម្ងាងរបស់លោកអ្នកគឺពណ៌ក៉រ៉តលោកអ្នកមានរាស្័យខ្ពស់ត្រដែកបាទលោកអ្នកមានរាស្័យខ្ពស់ត្រដែក អញ្ចឹងកូនចៅដែលកើតឆ្នាំខាលរាសីរបស់លោកអ្នកខ្ពស់ទៅដែតនៅថ្ងៃស្អែកនេះលោកអ្នកធ្វើដំណើរទៅកាន់ទីចិត្តទីឆ្ងាយលោកអ្នកជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនមានលៀបមានជ័យហេងហេងនៅថ្ងៃស្អែកនេះបើសិនជាលោកអ្នកដាក់តົນវិន័យលូដោរ៉ុកស៊ីលោកអ្នកក៏នឹងទទួលបានភាពកកកបល្អប្រសើរដាក់ចុះដោះឡើង បសិនជាលោកអ្នកចរចាការងារអំពីអ្នកណាមួយនោះនឹងទទួលបានលទ្ធផលជាវិជ្ជមានបានន័យថាผลิตផលល្អណាបាទមួយទៀតកូនចៅដែលកើតនៅឆ្នាំខาลដូចគ្នាកូនចៅនឹងទទួលលៀបទទួលជ័យទទួលសំណាងហើយបើកូនចៅធ្វើអីក៏មានព្រៀបលើគេដែរអញ្ចឹងជួបជុំបងប្អូនណា ជួបជុំបងប្អូនម្នាក់២នាក់ហ្នឹង100 200លុយខ្មែរអញ្ចឹងហិលអា52សិលឹកអីអញ្ចឹងទៅកោះឆ្នះគេដែរអ្នកកើតឆ្នាំខាលនៅថ្ងៃស្អែកដល់ណាស់បងប្អូនណាស់បាទអញ្ចឹងកូនចៅដែលកើតឆ្នាំខាលខមមិនលេខ160ពណ៌សំឡាងគឺពណ៌កាដរត់រះសៃខ្ពស់ដដែតបន្ទាប់មកឆ្នាំថោះណាស់បាទអមិញនេះគ្រូមើលច្រឡំទេបាទឆ្នាំថោះឆ្នាំថោះ លេខសម្ណាងរបស់បងប្អូនកូនក្មួយដែលកើតឆ្នាំថោះគឺលេខ178បាទលេខសម្ណាងដែលបងប្អូនកូនក្មួយកើតឆ្នាំថោះគឺលេខ178បាទលេខ178ណាបាទឆ្នាំឆ្នាំថោះណាបាទមិន450ទេសំទោសណាគឺលេខ178កូនចៅដែលកើតឆ្នាំថោះគឺលេខ178ពေါ်សម្ណាងគឺពေါ်ផ្កាត្បែកភៃ ពណ៌សំណ so, ាងគឺពណ៌ផ្កាត្របែកព្រៃអញ្ចឹងកូនចៅទាំងអស់ដែលកើតឆ្នាំថោះសូមកូនចៅខមមិនលេខ178ឲ្យពណ៌សំណាងកូនចៅដែលកើតឆ្នាំថោះគឺពណ៌ផ្កាត្របែកព្រៃចំណែកអាយរិស្សីដែលកើតនៅឆ្នាំថោះគឺរិស្សីល្អមတ်ជុំរិស្សីកូនចៅប្រុសស្រីដែលកើតឆ្នាំថោះ គឺរិះស័យល្អមាត់ជុំអញ្ចឹងកូនប្រុសកូនស្រីដែលកើតឆ្នាំថោះសូមខមមិនលេខ178ស្អែនៅវីដេអូលោកគ្រូមហាជុំ1ដាក់លេខ178ពណ៌សំងាំងសម្រាប់កូនចៅដែលកើតឆ្នាំថោះគឺពណ៌ផ្កាត្របែកព្រៃគឺពណ៌ផ្កាត្របែកព្រៃណាស់បងប្អូនណាអញ្ចឹងការងារទាំងអស់សម្រាប់អ្នកកើតឆ្នាំថោះគឺល្អប្រសើរ គឺល្អប្រសើរអត់មានរឿងអីដែលជាឧបសគ្គអត់មានរឿងអីដែលគួរប្រយ័ត្នសម្រាប់ការងារអ្នកកើតឆ្នាំថោះណាបាទអ្នកកើតឆ្នាំថោះគឺអត់មានបញ្ហាអីទេការងារអត់មានអីទេប៉ុន្តែអ្នកកើតឆ្នាំថោះប្រយ័ត្នឈ្មោះអ្នកកើតឆ្នាំថោះប្រយ័ត្នឈ្មោះឈ្មោះនឹងមិនមែនឈ្មោះប្រសាយទេអាចជាឈ្មោះខចលចាប់ឬខចលកោ អាចឈ្មោះខ ճ លចាប់ឬខ ճ លកោអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំថោះលេខសំណាង178ពណ៌សំណាងពណ៌ផ្កាត្របែកព្រៃរិះស័យមាត់ជុំលោកអ្នកការងារលក់ដូររ៉ុកស៊ីល្អធ្វើអីក៏សមប្រកបប៉ុន្តែអវ័យដែលធ្វើឲ្យលោកអ្នកកើតឆ្នាំថោះមានការព្រួយបារម្ភគឺបើសិនជាធ្វើការងារអវ័យមួយនោះ គឺខាត់ខំប្រឹងប្រែងធ្វើទៅប៉ុន្តែគិតអំពីសុខភាពផងអាចទៅទទួលទៀនបាយទទួលទៀនទឹកឬមួយរោគផែលវលាសម្រាប់ឲ្យបានសំស្របឬរោគផែលវលាសម្រាប់ឲ្យបានសំស្របជៀសវាងប្រឹងធ្វើការអស់ពីកម្លាំងកាយកម្លាំងចិត្តដោយមិនមានពេលសម្រាកដោយមិនបានទទួលទៀនអីចូលពោះបន្តិចនោះលោកអ្នកប្រชมមកនឹងការកើបជំងឺខ្យល់កឬកខ្យល់ច្រាច់ អញ្ចឹងបងប្អូនកើកឆ្នាំថោះណាប្រយ័តប្រយែងគិតពីសុខភាពឲ្យមែនតើថ្ងៃស្អែកនេះព្រោះលេខគេថាលោកអ្នកអាចខ្យល់កឬកខ្យល់ច្រាប់បានន័យថាខ្យល់កខ្យល់ច្រាប់នឹងពិបាកដែរណាបងប្អូនណាអញ្ចឹងហូបបាយឲ្យទៀងទាត់ធ្វើអីធ្វើឲ្យបានល្អណាកូនចៅណាអញ្ចឹងអ្នកកើកឆ្នាំថោះប្រយ័តប្រយែងតែប៉ុណ្្នឹងទេបន្ទាប់មកកូនចៅដែរកើកឆ្នាំរង កូនចៅប្រុសស្រីដែលកើតឆ្នាំរោងលេខសំណាងរបស់កូនចៅគឺលេខ468លេខសំណាងគឺលេខ468ពណ៌សំណាងគឺពណ៌លឿងណាបាទកូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំរោងពណ៌សំណាងគឺពណ៌លឿងលេខសំណាង468អញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំរោង សូម <desserts> អ <Negative notes> <sharp Irish admissions> ោយបងប្អូនទាំងអស់ខមមិនលេខ468សូមអោយលោកអ្នកខមមិនលេខ468ណាបាទអ្នកកើតឆ្នាំរោងចំណាយឯពណ៌លៀបសម្ណាងរបស់កូនចៅគឺពណ៌លឿងលេខសម្ណាងអ្នកកើតឆ្នាំរោង468ពណ៌សម្ណាងគឺពណ៌លឿងរៀបសៃអ្នកកើតឆ្នាំរោងស្រុតចុះរៀបសៃអ្នកកើតឆ្នាំរោងស្រុតចុះ បងប្អូនណាអ្នកកើតឆ្នាំរោងរាសីស្រពចុះហ្នឹងណាបងប្អូនណាបាទអញ្ចឹងព្រោះថារាសីស្រពចុះបងប្អូនគួរតែបញ្ញាប់សរសេរខមមិនលេខ468ទៅពីព្រោះថាលេខ468នេះគឺជាលេខដែលកាត់នៅគ្រួសអក្រក់ចិនជាលេខដែលកាត់នៅគ្រួសអក្រក់ចិនអញ្ចឹងសូមឲ្យបងប្អូនខមមិនលេខ468អ្នកកើតឆ្នាំរោង អ្នកកើតឆ្នាំរោងរាជសីស្រុកចុះណាលោកអ្នកអាចមានបញ្ហាកើតឡើងលោកអ្នកអាចមានបញ្ហាកើតឡើងនៅថ្ងៃស្អែកនេះអាចមានបញ្ហាកើតឡើងហើយមានដំណោះទាស់តែងគ្នានៅក្នុងផ្ទះអញ្ចឹងកូនចៅអ្នកកើតឆ្នាំរោងសូមឲ្យប្រយ័ត្នប្រយែងពាកសម្ដីបន្តិចតើបាទសូមឲ្យកូនចៅទាំងអស់ប្រយ័ត្នប្រយែងពាកសម្ដីបន្តិចតើណាកូនចៅណាបាទ ប្រយ័ត្នប្រយែងពាក្យសម្ដីបន្តិចនិយាយចេញមកត្រូវកឹបគូហើយបើសិនជាអ្នកនៅក្នុងផ្ទះយើងនិយាយមាត់ធំមាត់តូចដាក់យើងយើងគួរតែមានការអត់ធ្មត់យើងគួរតែមានការអត់ធ្មត់អីមែនទេបើសិនជាយើងខ្វះការអត់ធ្មត់ទេអ្នកកើតឆ្នាំរោងនៅថ្ងៃស្អែកនេះអាចមានចំនួនឆ្លោះហိတ်ហួគ្នាផ្អើលគេផ្អើលឯង ណាបងប្អូនណាអញ្ចឹងសូមឲ្យបងប្អូនកូនក្មួយដែលកើតឆ្នាំរោងសូមឲ្យមានការប្រុងប្រយ័តតមមាត់តមកតមពាក្យសំដីបើមិនជាយើងធ្វើដំណើរទៅណាទៅណីអីចឹងទៅប៉ះពាល់គេប៉ះពាល់យើងយើងប៉ះពាល់គេយើងញញឹមដាក់គេមួយទៅញញឹមដាក់គេមួយហើយអោនក្បាលសុំទោសគេឬមួយក៏និយាយអត់អោនទៅបើមិនអញ្ចឹងទេ បកកាន់ច្រောင်ហួងហែកច្រាំលោកអ្នកនឹងមានទុក្ខទោសដល់ខ្លួនអាចនឹងឆ្លោះគ្នាអាចនឹងបកកាយគ្នាខ្លាយទិជាចំនួនឆ្លោះហែកហួគ្នាខាតបនខាតប្រយោជខាតនៅអវ័យអវ័យគ្រប់យ៉ាងអញ្ចឹងអ្នកកើតឆ្នាំរោងរាជ័យស្រុតចុះយ៉ាងខ្លាំងលេខសម្ងាងលេខ468ពណ៌សម្ងាងគឺពណ៌លឿងណាស់បាទអញ្ចឹងបន្ទាប់ពីឆ្នាំរោង អ -um ូតូម៉ាទិចគឺចូលដល់ឆ្នាំម្សាញ់ឆ្នាំម្សាញ់គឺលេខសម្ងង321ពណ៌សម្ងងគឺពណ៌លឿងតុំពណ៌សម្ងងគឺពណ៌លឿងតុំរាសីម ৎস មរាសីម ৎস មណាកូនចៅដែលកើតឆ្នាំម្សាញ់កូនចៅដែលកើតឆ្នាំម្សាញ់លេខសម្ងងលេខ321 ពណ៌ស ማ ងពណ៌លឿងຕົមបាទរិះស័យម ৎস ុំរិះស័យម ৎস ុំអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់រិះស័យរបស់លោកអ្នកម ৎস ុំនៅថ្ងៃស្អែកការងារប្រកបមុខរបររកស៊ីទទួលទានល្អធម្មតារសនៅក្នុងផ្ទះមានភាពយល់ចិត្តគ្នាធម្មតាសុខភាពល្អធម្មតាបន្តតែកូនចៅប្រុសស្រីដែលកើតឆ្នាំ មកសាញ់សូមឲ្យមានការប្រុងប្រយ័ត្ននៅក្នុងការធ្វើដំណើរផ្លូវឆ្ងាយលោកអ្នកត្រូវតែប្រយ័ត្នពេលធ្វើដំណើរផ្លូវឆ្ងាយណាអ្នកកើតឆ្នាំមកសាញ់ណាបាទអញ្ចឹងមកសាញ់លេខសំឡាង321ពណ៌សំឡាងពណ៌លឿងទុំប្រយ័ត្នធ្វើដំណើរទៅកាន់ផ្លូវឆ្ងាយប្រយ័ត្នធ្វើដំណើរទៅកាន់ផ្លូវឆ្ងាយប្រយ័ត្នយ៉ាងម៉េចទី1ម៉ូតូឡាន ណាពួរលើគេលេងជីកកង់គេជីកតែម៉ូតូជីកតែឡាននេះអញ្ចឹងម៉ូតូក្តីឡានក្តីមុននឹងធ្វើដំណើរទៅឆ្ងាយសូមឆែកមើលម៉ូតូនឹងផងសូមឆែកមើលឡាននឹងផងថាតើវាខូចខាតអីខ្លះវាអីយ៉ាងម៉េចខ្លះបើសិនជាឡាននោះកង់សឹករិចរិលបើសិនជាឡាននោះវាយឹងរលុងលខលខគុំធ្វើដំណើរអីខ្លាចទៅដល់វាខូចកណ្ដាលទីខ្លាចទៅដល់វាខូចកណ្ដាលផ្លូវ ធ្វើដំណើរទៅវាមិនល្អវាជួបឧបសគ្គផ្លូវឆ្ងាយយប់ប្រលប់ណាអញ្ចឹងកូនចៅទាំងអស់ដែលកើតនៅឆ្នាំម្សាញ់មេត្តាកុំធ្វើដំណើរយប់ប្រលប់អីជាពិសេសជិះឡានជិះម៉ូតូនឹងប្រយ័ត្នឡានម៉ូតូខូចតាមផ្លូវណាកូនចៅកើតឆ្នាំម្សាញ់ណាបាទប្រយ័ត្នឲ្យមែនតែនបន្ទាប់មកអ្នកកើតឆ្នាំមមីរិះស័យរបស់លោកអ្នកគឺមត់ជុំពណ៌សំអាងគឺពណ៌ច្រឡំ លេខសំណាងដែលកូនចៅកើតឆ្នាំមុំមីគឺលេខ682លេខ682តัวសំណាងគឺពណ៌ប្រផេះកូនចៅដែលកើតឆ្នាំមុំមីលេខសំណាង682លេខសំណាង682ពណ៌សំណាងគឺពណ៌ប្រផេះអ្នកកើតឆ្នាំមុំមី ពពតដំណើរទីចិត្តទីឆ្ងាយអត់មានបញ្ហាអីទេគឺជាប់តែនឹងរឿងល្អគឺជាប់តែនឹងរឿងល្អបាទគឺជាប់តែនឹងរឿងល្អប៉ុន្តែប៉ុន្តែណាអាប៉ុន្តែហ្នឹងបងប្អូនត្រូវស្ដាប់អាប៉ុន្តែហ្នឹងបងប្អូនត្រូវដឹងណាស់កូនចៅណាអាប៉ុន្តែហ្នឹងត្រូវស្ដាប់ត្រូវដឹងហើយអត់មានអត់ស្ដាប់អត់ដឹងទេណាប៉ុន្តែហ្នឹងត្រូវស្ដាប់ត្រូវដឹងទេណាកូនចៅណាប៉ុន្តែហ្នឹងស្អីគេ បន្ទាយនិងស IK ណា1 2 3 4 5 6 7 8 9 10អ្នកកើតឆ្នាំមមីអ្វីដែលប្រយ័តខ្លាចចាញ់បោកគេរឿងលុយកាក់នៅថ្ងៃស្អែកនឹងអ្នកកើតឆ្នាំមមីប្រយ័តចាញ់បោកគេរឿងលុយកាក់ពីព្រោះថាថ្ងៃស្អែកនេះតាមជើងលេខកូនចៅដែលកើតឆ្នាំមមីនឹងមានមនុស្សស្រីពីរនាក់សម្បល់ស្រអែមនឹងមានមនុស្សស្រីមនុស្សប្រុសពីរនាក់សម្បល់ស្រអែម មកលួងលោមបញ្ចុះបញ្ជូលយើងឲ្យធ្វើរឿងអអ្វីមួយហើយឲ្យយើងចំណាយលុយប៉ុន្តែការចំណាយលុយនេះវាមិនត្រូវវាមិនទទួលបានលៀបជ័យមកទេគឺការចាញ់បោកគេអញ្ចឹងបើសិនជាកូនចៃដែលកាត់ឆ្នាំមុំមីនៅថ្ងៃស្អែកនេះមានអ្នកណាប្រុសស្រីពីរនាក់មកបញ្ចុះបញ្ជូលឲ្យធ្វើនៅអអ្វីមួយឲ្យធ្វើនៅរឿងអីមួយឲ្យលួចឲ្យទិញរឿងអីមួយសូមកុំជឿឲ្យសោះ ពីព្រោះលេខនេះវាអាចនឹងចាញ់បោកគេណាឆ្នាំមុំមីសូមមេត្តាប្រយ័ត្នប្រយែងអញ្ចឹងកើតឆ្នាំមុំមីរាសីមត្យមលេខសម្ងាងគឺលេខ682ពัวសម្ងាងគឺពัวប្រភេទប្រយ័ត្នគេបោកងាយយរួមប្រយ័ត្នគេបោកណាអ្នកកើតឆ្នាំមុំមីណាចូលមកឆ្នាំម៉ៅម៉ែចូលមកឆ្នាំម៉ៅម៉ែលេខសម្ងាង111 លេខសំណាង111ពណ៌សំណាងគឺពណ៌ស៊ីចម្ពុពណ៌សំណាងកូនចៅដែលកើតឆ្នាំមម៉ែពណ៌ស៊ីចម្ពុអឺលេខសំណាង111រាសីមត្យមកូនចៅប្រុសស្រីដែលកើតឆ្នាំមម៉ែសូមខមមិនលេខ111 កូនចៅកើតឆ្នាំមុំម៉ែសូមខមមិនលេខ111ណាសូមលោកអ្នកខមមិនលេខ111ណាពីព្រោះថាឆ្នាំមុំម៉ែរីស័យមតជុំលេខសម្ណាង111ពណ៌សម្ណាងគឺពណ៌ស៊ីចំពោះអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំមុំម៉ែប្រញាប់ខមមិនលេខ111ទៅហើយប្រញាប់แชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ111 រាសីរបស់លោកអ្នកគឺមតជុំណាបងប្អូនណាបាទរាសីរបស់លោកអ្នកគឺមតជុំមិនឡើងមិនចុះគឺមតជុំអញ្ចឹងលោកអ្នកអាចធ្វើដំណើរផ្លូវចិត្តផ្លូវឆ្ងាយបានលោកអ្នកអាចធ្វើអីក៏បានដែរថ្ងៃស្អែកនេះបន្តែមានបកាមួយដែលត្រូវឲ្យលោកអ្នកកើតឆ្នាំមមែនេះមានការប្រយ័ត្នប្រយែងណាបាទគឺមានការប្រយ័ត្នប្រយែងឆ្នាំមមែមានការប្រយ័ត្នប្រយែង ប pues ្រយ័តប nah, ្រយាយនឹងអ வை ស្អីគេដែលត្រូវប្រយ័តអ្នកកើតឆ្នាំមមែអ្នកឆ្នាំមមែត្រូវប្រយ័តនឹងប្រយ័តអីគេប្រយ័តឈឺប្រយ័តឈឺណាស់លេខកើតឆ្នាំមមែណាស់បើមិនជាភ្លៀងធ្លាក់គុំលេងទឹកភ្លៀងបើមិនជាយល់ល្អឆ្នាំមមែថ្ងៃស្អែកគួរនៅផ្ទះឲ្យបានច្រើនអ្នកកើតឆ្នាំមមែយល់ល្អថ្ងៃស្អែកគួរនៅផ្ទះឲ្យបានច្រើន លោកគ្រូអត់ចង់ឲ្យដើរទៅត្រូវក្តៅលោកគ្រូអត់ចង់ឲ្យដើរទៅត្រូវខ្យល់ទេពីព្រោះលេខឆ្នាំមម៉ែលេខឈឺពីព្រោះថាលេខឆ្នាំមម៉ែលេខឈឺអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំមម៉ែដឹងខ្លួនហើយគួរតែណាស់គួរតែគួរតែប្រយ័ត្នប្រយែងសុខភាពឲ្យមែនតែនជាពិសេសនៅថ្ងៃស្អែកនេះញ៉ាំទឹកក្តៅ មកទឹកកៅដៅថៃរសាសុខភាពណាស់បាទឈឺបន្តិចតួចទៅរោពេទឲ្យគេឲ្យឆ្នាំលេបគុំប្រជាពេលពីព្រោះថាលេបឆ្នាំមកម៉ែវាអាចឈឺនៅថ្ងៃស្អែកអត់ស្រួលខ្លួនណាស់អត់ស្រួលខ្លួនទេណាបងប្អូនណាអញ្ចឹងមានការប្រយ័តប្រយែងមែនតើកូនចៅដែលកើតឆ្នាំមកម៉ែណាឲ្យប្រយ័តប្រយែងនឹងប្រយ័តយ៉ាងម៉េចប្រយ័តមានបញ្ហាសុខភាពអញ្ចឹងបើសិនជាពេទភ្លៀងគុំទៅដើរទៅទឹកភ្លៀង បងមេកក្តៅពេកកុំទៅអោយត្រូវក្តៅប្រយ័ត្នសុខភាពជាពិសេសមនុស្សចាស់អ្នកកើតឆ្នាំមមែណាព្រោះលេខលេខឈឺណាបងប្អូនណាអញ្ចឹងលោកគ្រូចង់ប្រាប់ថាប្រយ័ត្នសុខភាពណាកូនចៅណាឆ្នាំមមែឆ្នាំមមែលេខសំណាង111ពណ៌សំណាងពណ៌ស៊ីជុំពូរាស្័យមតិជុំលោកឲ្យប្រយ័ត្នប្រយែងសុខភាពណាលោកឲ្យប្រយ័ត្នប្រយែងសុខភាពអ្នកកើតឆ្នាំមមែបន្ទាប់មក កូនចៅដែលកើតឆ្នាំវកកូនចៅដែលកើតឆ្នាំវកអ្នកកើតឆ្នាំវករាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតរាសីកូនចៅកើតឆ្នាំវកឡើងខ្ពស់ត្រដែតពណ៌សំណាងគឺលេខ977លេខសំណាងគឺលេខ977អ្នកកើតឆ្នាំវករាសីឡើងខ្ពស់ត្រដែត ពណ៌សម្ណាងអូលេខសម្ណាង977ពណ៌សម្ណាងគឺពណ៌ខ្មៅអញ្ចឹងកូនចៅដែលកើតឆ្នាំវកណាសូមកូនចៅខមមិនលេខ977កូនចៅដែលកើតឆ្នាំវកសូមកូនចៅខមមិនលេខ977កូនចៅកើតឆ្នាំវកកូនចៅខមមិនលេខ977ណាកូនណាបាទ លេខសំណាងគឺលេខ977រាជសីឡើងខ្ពស់ត岱ពណ៌សំណាងគឺពណ៌ខ្មៅពណ៌សំណាងគឺពណ៌ខ្មៅណាស់អ្នកកោតឆ្នាំវកណាស់បាទអ្នកកោតឆ្នាំវកអារីប្រុសធំឈុតណាស់លោកគ្រូខ្ញុំឈឺ២ថ្ងៃហើយបាទជូនពោឆាប់ជាណាកូនណាបាទ អញ្ចឹងកូនចៅដែលកើតឆ្នាំវកសូមខមិនលេខ977ពណ៌សំឡាងគឺពណ៌ខ្មៅរិសីឡើងខ្ពស់ត代អញ្ចឹងការងារអីទាំងអស់គឺទទួលបានជោគជ័យស្នេហាមានភាពផ្អែមល្ហែមបើសិនបើលោកអ្នកបាទបើសិនលោកអ្នកបើសិនជាលោកអ្នកមានបែកបាក់ស្នេហាឆ្លោះគ្នាជាមួយសងសាលោកអ្នកនឹងត្រូវគ្នាវិញនៅថ្ងៃស្អែកនេះ បាទលោកអ្នកនឹងត្រូវគ្នាវិញនៅថ្ងៃស្អែកណាបងប្អូនណាអញ្ចឹងកូនចៅដែលកើតឆ្នាំវកបើសិនជាអនចិត្តជាមួយប្តីអនចិត្តជាមួយប្រពន្ធអនចិត្តជាមួយសងសាថ្ងៃស្អែកនឹងត្រូវគ្នាវិញហើយថ្ងៃស្អែកនឹងត្រូវគ្នាវិញហើយបងប្អូនណាលោកអ្នកនឹងមានភៀបផ្អែមល្ហែមលោកអ្នកនឹងមានសុភមង្គលនៅក្នុងក្រុមគ្រួសាររបស់លោកអ្នកអញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំវក លោកអ្នកនឹងទទួលបានលៀបទទួលបានជ័យទទួលបាននៅសក្តិដ៏សក្តិដ៏ចម្រើនហេងហេងលោកអ្នកខមមិនលេខ977លោកអ្នកសែវីដេអូលោកគ្រូមហាជុំមួយដាក់លេខ977ស្អែកលោកអ្នកពាក់អាវខ្មៅពាក់រោបខ្មៅណាមុជទឹកឲ្យស្អាតពាក់អាវខ្មៅតនុយខោសទៅណោះបងប្អូនណោះបើកូនស្រីអាចស្លៀករោបពាក់ខ្មៅទៅបាញ់ទឹកអប់ទៅមានលៀបមានជ័យសងសាស្រឡាញ់សងសាបែកជិតក៏ត្រូវគ្នាវិញ ស្អីស្អីក៏ល្អឡើងវិញប្រសើរឡើងវិញហ្នឹងណាកូនចៅណាអ្នកកើតឆ្នាំ World បន្ទាប់មកកូនចៅដែលកើតឆ្នាំរការិះសីមត្យមពေါ်សំណាងគឺពေါ်មាសពေါ်សំណាងពေါ်ទឹកមាសណាកូនចៅណាបាទកូនចៅដែលកើតឆ្នាំរកាគឺរិះសីមត្យមពေါ်សំណាងគឺពေါ်ទឹកមាសលេខសំណាងគឺលេខ988 អញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំរកាលេខសម្ងាងរបស់លោកអ្នកគឺលេខ988រាសីរបស់លោកអ្នកមិទ្ធជុំពណ៌សម្ងាងគឺពណ៌តាក់មាសកូនចៅប្រុសស្រីដែលកើតឆ្នាំរកាសូមខមិនលេខ988ពណ៌សម្ងាងគឺពណ៌តាក់មាសរាសីមិទ្ធជុំ អ្នកកើតឆ្នាំរកានៅថ្ងៃស្អែកនេះលោកអ្នកនឹងមានអារម្មណ៍គេហៅថាកំដោចកណ្ដែងអង់គ្លេសគេហៅ lonely ណាអ្នកកើតឆ្នាំរកាលោកអ្នកនឹងមានអារម្មណ៍កំដោចកណ្ដែងហើយអង់គ្លេសគេហៅ lonely lonely បានថាខ្វះអ្នកយល់ចិត្តអញ្ចឹងកូនចៅប្រុសស្រីដែលកើតឆ្នាំរកាណាគឺលោកអ្នកមានអារម្មណ៍អន់ចិត្តមានអារម្មណ៍តូចចិត្ត មានអារម្មណ៍ថាគេអត់យល់ចិត្តហើយគិតច្រើនខំអ្នកតន្ត្រីច្រើននិយាយរួមងើងើច្រើនណូខ្ទើតដូចខ្ទួយអ្នកកើតឆ្នាំប្រកាណាអញ្ចឹងលោកគ្រូជំៀបមុនជិះវៀងកុំអោយមានអារម្មណ៍លោនលីជិះវៀងកុំអោយមានអារម្មណ៍ថាងើ ធ្វើអារម្មណ៍ឲ្យតិចធ្វើអារម្មណ៍ឲ្យសបាយកុំចិត្តស្រាលអ្នកណាថាអីក៏ថាទៅបើគេមិនថេកខែយើងយើងក៏កុំខ្វល់យើងត្រូវគិតហេតុផលថាប្រហែលជាគេជាប់រវល់ប្រហែលជាគេធ្វើអីមួយហើយបានគេអត់មានពេលមកថេកខែយើងអញ្ចឹងយើងកុំ រួយណាអ្នកកើតឆ្នាំរកាកុំឈើឆៅតែឈើឆៅដាច់លៀមដាច់ជិយណាប្រៀបហើយប្រៀបទៀតកូនចៅប្រុសស្រីដែលកើតឆ្នាំរកាគុំខ្វល់ណាប៉ុន្តែការងារអីល្អសម្រាប់កូនចៅទាំងអស់ណាអញ្ចឹងខមមិនលេខ988ពាកអោព័ន្ធទាំងមាសណាស្អាតណាកូនចៅណាបាទអ្នកកើតឆ្នាំរកាបន្ទាប់មកអ្នកកើតឆ្នាំចឆ្នាំចរាសីរបស់លោកអ្នកមុតជុំរាសីរបស់លោកអ្នកមុតជុំ ពណ៌សំងាំងអ្នកកើតឆ្នាំចគឺពណ៌ស្វាយកូនចៅដែលកើតឆ្នាំចណាកូនចៅរ iesaï របស់លោកអ្នកគឺមុតជុំពណ៌សំងាំងស្វាយលេខសំងាំង523លេខសំងាំងគឺ523រ iesaï មុតជុំបាទរ iesaï មុតជុំណាកូនចៅណាបាទអ្នកកើតឆ្នាំចរ iesaï មុតជុំពណ៌សំងាំង523 ពណ៌សំណាងគឺពណ៌ស្វាយកូនចៅដែលកើតឆ្នាំចលេខសំណាងគឺលេខ523ពណ៌សំណាងគឺពណ៌ស្វាយរិះសីមជ្ឈុំអ្នកកើតឆ្នាំចថ្ងៃស្អែកនេះនឹងទទួលបានការស្ដីបន្ទោសយ៉ាងចាស់ដៃនឹងទទួលបានការស្ដីបន្ទោសយ៉ាងចាស់ដៃពីក្រុមគ្រួសារឬក៏ចៅវាយនាយ ពីក្រុមគ្រួសារឬចៅវាយនីយណាកូនចៅដែលកើតឆ្នាំស្វាយណាអូសំតោះកូនចៅដែលកើតឆ្នាំចណាបាទអ្នកកើតឆ្នាំចលោកអ្នកនឹងទទួលបានការស្ដីបន្ទោសពីចៅវាយនីយឬក៏ក្រុមគ្រួសារគេស្ដីឲ្យចឹងទៅណាបាទអញ្ចឹងយើងមានអារម្មណ៍អន់ចិត្តបន្តិចបន្តួចហេសប៉ុន្តែប៉ុន្តែណាជៀសវាងគេស្ដីឲ្យយើងប្រយ័ត្នប្រយែងបន្តិចទៅកុំធ្វើអីខុសហើយបើឈុលថាធ្វើអីខុសហើយ ទៅតាមនឹងតើគេស្ дый ឲ្យស្ дый ទៅបន្តធ្វើចិត្តឲ្យធ្ងន់ណាគេថាមិនថាទៅធ្វើចិត្តឲ្យធ្មុតឲ្យធ្មុតមានការអត់ធ្មត់ឲ្យបានច្រើនបាទលោកអ្នកនឹងផុតអំពីដំណាក់កាលដ៏លំបាកនឹងហ្នឹងឯងអញ្ចឹងកូនចៅដែលកើតឆ្នាំចរាជសីមិទ្ធិយមពណ៌ស្នាមពណ៌ស្វាយលេខស្នាមលេខ523អញ្ចឹងលោកអ្នកនឹងមានរឿងរាយកើតឡើងគឺចៅវៃនីស្ дый បន្ទុកក្រុមគ្រួសារថាឲ្យបាទបាទ ទេសុកនេះលោកគ្រូត្រូវណាស់កូនខ្ញុំឆ្នាំរការឹងណាស់អារម្មណ៍ប៉ិនខឹងបាទអញ្ចឹងគេថាដំដែកតន់នៅកដៅបដៅកូនប្រុសបដៅកូនចៅប្រុសស្រីតន់នៅខ្មែងអញ្ចឹងគេគូទៅណាស់កូនណាស់កុំបដោយបាទជំរាបសួរលោកគ្រូ523ពណ៌សំនាងស្វាយហ្គិជហៀបាទហ្គិជហៀកូនកូនទៅណាកូនហ្គិជហៀអ្នកអូស័យកូនទៅណាទេចូលឆ្នាំនឹងនៅពេញឬមួយក៏ទៅខេតកូនហៀបាទ តាអ្នកកោតឆ្នាំចੋណាបាទត្រូវគេបន្តុះយ៉ាងចាស់ដៃឲ្យស្អែកនឹងអញ្ចឹងអត់ធមុតឲ្យហើយណាបន្ទាប់មកកុលឆ្នាំកូនពៅគេគឺលេខសម្ងាង199កូនចៅដែលកោតឆ្នាំកុលសូមខមមិនលេខសម្ងាង199ពណ៌សម្ងាងអ្នកកោតឆ្នាំកុលបាទពណ៌សម្ងាងអ្នកកោតឆ្នាំកុលគឺពណ៌ទឹកប្រាក់ពណ៌សម្ងាងអ្នកកោតឆ្នាំកុលគឺពណ៌ទឹកប្រាក់ លេខសម្ណាង199រិស្សីមត្យមបងប្អូនប្រុសស្រីដែលកើតឆ្នាំកុលលេខសម្ណាងគឺលេខ199ពណ៌សម្ណាងពណ៌ទឹកប្រាក់រិស្សីមត្យមណាស់បាទឆ្នាំកូនបើណាបាទកូនចៅប្រុសស្រីដែលកើតឆ្នាំកុលលេខសម្ណាងគឺលេខ199ពណ៌សម្ណាងគឺពណ៌ទឹកប្រាក់រិស្សីមត្យម ធ្វើដំណើរទៅទីជិតទីឆ្ងាយជួបប្រទេសនៅរឿងល្អទាំងទៅទាំងមកសុខសប្បាយសុខចម្រើនការងារលក់ដូររ៉ុកស៊ីលក់ដាច់ធម្មតាប៉ុន្តែប្រយ័តប្រយែងទាំងស្រីទាំងប្រុសបើស្រីប្រយ័តឆ្លួសជាមួយប្តីបើប្រុសប្រយ័តឆ្លួសជាមួយប្រពន្ធហើយឆ្លួសគ្នានេះមិនមែនឆ្លួសថ្ងៃនឹងត្រូវគ្នាស្វិញថ្ងៃនឹងឯណាបាទអត់ទេវាអាចឆ្លួសឲ្យអូបលាយយូអញ្ចឹងបានលោកគ្រូហាមកុំឲ្យឆ្លួសគ្នា អញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលកើតឆ្នាំកុលរាសីមតជុំលេខសម្ងាត់199ព ò សម្ងាត់គឺព ò ទឹកប្រាក់អញ្ចឹងសូមឲ្យកូនចៅប្រុសស្រីទាំងអស់ដែលកើតនៅឆ្នាំកុលសូមខមមិនលេខ199แชร์វីដេអូលោកគ្រូមហាជុំមួយដាក់លេខ199ដូចគ្នានោះលោកអ្នកនឹងមានលៀបមានជ័យលោកអ្នកនឹងហេងហើយលោកអ្នកនឹងទទួលបាននៅអ្វីដែលលោកអ្នកបានពុំប្រាថ្នាបើ Like អ្នកកើតឆ្នាំកុល អវយវៃល្អប៉ុន្តែប្រយ័ត្នប្រយែងឆ្លោះគ្នាណាស់កូនចៅណាស់បាទបើប្ដីថាមាត់ខ្លាំងយើងប្រពន្ធអត់ទៅបើប្រពន្ធខ្លាំងយើងប្ដីអត់ទៅសង្ស្ាងក៏ដ ாய் អីក៏ដ ாய் អ្នកកើតឆ្នាំកុលណាស់អត់ខ្មុតព្យាយាមបន្តិចបើមិនជាព្យាយាមបាននៅថ្ងៃស្អែកនេះលោកអ្នកมันមានអ្វីកើតឡើងទេប៉ុន្តែបើលោកអ្នកឆ្លងมันផុតទេនោះលោកអ្នកនឹងឆ្លោះគ្នាហើយនោះលោកអ្នកនឹងឆ្លោះគ្នាហើយណាស់អ្នកកើតឆ្នាំកុលណាស់ តែឆ្លោះគ្នាឲ្យបាក់បន្តិចទេណោះកូនចៅណាស់បាទឆ្លោះគ្នាឲ្យបាក់តិចទេពាក្យថាឆ្លោះគ្នាវាមិនសូវល្អវាខាតប្រយោជន៍វាខាតពេលវេលាវាខាតសប្ទាគ្រប់ mong បងប្អូនឧទាហរណ៍ថាត្រូវទៅលេងឧដុងស្ឯងស្រាប់តែព្រលឹមឡើងហៀបចេញឡានទៅហើយឪពុកម្ដាយអីចាំហួយអីហើយឆ្លោះគ្នាប្រៅលែងទៅដល់ចឹងកូនអន់ចិត្តណាបាទ កូនវាអន់ចិត្តទៅថឪអញដឹងស្អីម៉ែអញខំធ្វើខ្លួនហើយឥឡូវទៅឆ្លោះគ្នាវាជាកម្រូរມັນល្អបាទអញ្ចឹងយើងកុំឆ្លោះគ្នាណាកូនចៅនិយាយឲ្យនិយាយទៀតអ្នកកើតឆ្នាំកុលប្រយ័តប្រយែងកុំឲ្យឆ្លោះគ្នាជាមួយប្តីមួយប្រពន្ធណាកូនចៅណាបាទប្រយ័តតិចណាนาะបាទឥឡូវនឹងរីស័យឆ្នាំទាំង12ចប់ហើយមើលចប់ហើយណាកូនចៅណាបាទអញ្ចឹងសូមជូនពរដល់កូនចៅប្រុសស្រីទាំងអស់ ở miền liệp miền chơi sọc so, sọc so, bãi, hên hên nhá bà